ចាសសូមគោរពជំរាបសួរបងប្អូនដែលកំពុងទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការសង្ខេបចំពោះទី1ដែលមានចំណងជើងថាចូលរស់នៅក្នុងបន្ទប់ដែលមានតែថ្ងៃនេះនៃសៀវភៅមួយក្បាលដែលមានចំណងជើងថាយកឈ្នះក្តីទុក្ខសាងជីវិតស្រស់បំព្រងកាលពីរដូវស្លឹកឈើលាស់ឆ្នាំ1871មានយុវជនម្នាក់ដែលមានឈ្មោះថា William Osler បានយកសៀវភៅមួយក្បាលមកអានដែលមានន័យសេចក្តីត្រឹមតែ21ពាក្យហើយបានផ្លាស់ប្ដូរអនាគតរបស់គេយ៉ាងធំធេងគាត់ជានិស្សិតនៅមន្ទីរពេទ្យ Montreal ប្រទេសកាណាដាគាត់មានការព្រួយបារម្ភថាខ្លួនអាចនឹងប្រឡងធ្លាក់នៅឆ្នាំបញ្ចប់តើខ្លួនត្រូវធ្វើដូចម្តេចតើគួរទៅទីណាគួររកបទពិសោធន៍ការងារដូចម្តេចតើត្រូវរៀបចំជីវិតដូចម្តេចត្រឹមតែ21ពាក្យបានក្លាយជាគ្រូពេទ្យដ៏ល្បីល្បាញបំផុតនៅក្នុងចំនួននោះគាត់បានផ្ដួចផ្ដើមបង្កើតវិទ្យាល័យពេទ្យដ៏ល្បីមួយ John Hopkins បន្ទាប់មកទៀតគាត់ត្រូវបានតែងតាំងជាឧត្តមព្រឹទ្ធាចារ្យនៃមជ្ឈមណ្ឌលវិទ្យាសាស្ត្រ Oxford ដែលជាតំណែងខ្ពស់បំផុតដែលមិនធ្លាប់មានពេទ្យណាម្នាក់នៃចក្រភពអង់គ្លេសបានទទួលក្រោយពេលគាត់ស្លាប់មានការចងក្រងពីជីវប្រវត្តិគាត់ជាច្រើននិងវែងអន្លាយចំនួន2ភាគកម្រាស់1466ទំព័រនៃសេចក្តី21ពាក្យនោះបានសរសេរដោយ Thomas Carlyle មានសេចក្តីថាភារកិច្ចរបស់យើងគឺមិនមើលវត្ថុអ្វីដែលឃើញព្រាលៗនៅពីចម្ងាយនោះទេតែត្រូវប្រតិបត្តិនៅអ្វីដែលឃើញជាក់ស្ដែងនៅក្បែរខ្លួន42ឆ្នាំក្រោយមកគាត់បានថ្លែងសន្ទរកថាទៅកាន់និស្សិតមហាវិទ្យាល័យហើយគាត់បានបដិសេធពីចចាមអារាមថា Osler ជាគ្រូបង្រៀន4មហាវិទ្យាល័យសរសេរសៀវភៅមួយក្បាលដ៏ល្បីរន្ទឺដោយសារតែគេមានខួរក្បាលអច្ឆរិយៈគឺជារឿងមិនពិតគាត់បានបញ្ជាក់ថាមិត្តភ័ក្តិគាត់គ្រប់រូបសុទ្ធតែបានដឹងថាគាត់មានខួរក្បាលធម្មតាដូចគេដូចឯងគ្រប់គ្នាបើដូច្នោះតើអ្វីជាគន្លឹះសំខាន់នៃជោគជ័យរបស់គាត់បានប្រាប់ថាគឺត្រូវអនុវត្តដំណើរជីវិតក្នុងថ្ងៃនេះតើគាត់ចង់សម្ដៅនៅដូចម្តេចប្រមាណជា3ទៅ4ខែមុនពេលថ្លែងសន្ទរកថានៅមហាវិទ្យាល័យ Yale William Osler បានឆ្លងកាត់មហាសមុទ្រអាត្លង់តិកតាមនាវាដ៏ធំមួយនៅពេលដែលកាពីតេននាវាចុចកុងតាក់ភ្លាមគ្រឿងម៉ាស៊ីននៅតាមផ្នែកផ្សេងផ្អាកដំណើរការរៀងខ្លួនផ្ដាច់ទំនាក់ទំនងពីគ្នាសូម្បីតែទឹកក៏ជ្រាបចូលមិនបានហើយគាត់ក៏បានពោលដែរថាគឺជាមនុស្សដែលមានធាតុផ្សំអស្ចារ្យជាងនាវាសមុទ្រទៅទៀតហើយបងប្អូនត្រូវធ្វើដំណើរពុះពីរលកព្យុះយូរអង្វែងជាងនេះទៅទៀតអ្វីដែលខ្ញុំចង់រំលឹកបងប្អូននោះគឺចូលរៀនសូត្រពីវិធីប្រើជីវិតនៅក្នុងបន្ទប់ដែលមានតែថ្ងៃនេះក្នុងតួនាទីជាកាពីតេនត្រូវចូលទៅក្នុងបន្ទប់បញ្ជាការត្រួតពិនិត្យមើលឲ្យសពគ្រប់យ៉ាងហោចណាស់ត្រូវពិនិត្យប្រឡោះការពីទឹកនៅបាតនាវាថាវាស្ថិតក្នុងស្ថានភាពប្រក្រតីដែរឬទេហើយត្រូវប្រកាន់ភ្ជាប់ថាអ្វីដែលកើតមានឡើងពីម្សិលមិញជារឿងកន្លងផុតរួចទៅហើយឯអនាគតដែលមិនទាន់មកដល់ត្រូវយករនាំងបាំងវាឲ្យជាប់អនាគតគ្រាន់តែជាអ្វីដែលមិនទាន់មកដល់មិនមានរូបរាងពិតប្រាកដនោះទេប្រសិនបើបងប្អូនអនុវត្តដូច្នេះបងប្អូននឹងមានសុវត្ថិភាពបិទចោលអតីតកាលដែលងងខ្លៅឲ្យអស់រឿងថ្ងៃស្អែកនិងរឿងម្សិលមិញកុំយកមកអនុវត្តនៅថ្ងៃនេះបើមិនដូច្នោះទេវានឹងវឹកវរច្របូកច្របល់ជាមិនខានអនាគតគឺថ្ងៃនេះមិនមែនថ្ងៃស្អែកទេអ្នកដែលព្រួយបារម្ភពីអនាគតនឹងធ្វើឲ្យសមត្ថភាពចុះខ្សោយចិត្តគំនិតវិលវល់រសាប់រសល់ដោយទឹកកង្វល់ដូច្នេះសូមបំភ្លេចវាចោលហើយរស់នៅតែក្នុងបន្ទប់ដែលមានតែថ្ងៃនេះតើគ្រូពេទ្យ Osler ចង់មានន័យថាយើងមិនចាំបាច់ត្រៀមខ្លួនសម្រាប់ថ្ងៃស្អែកឬអនាគតដូច្នេះឬតាមពិតគឺពុំមែនដូច្នេះទេគាត់បានពោលបន្ថែមទៀតថាដើម្បីត្រៀមខ្លួនសម្រាប់ថ្ងៃស្អែកគឺត្រូវប្រមូលកម្លាំងកាយចិត្តបំពេញកិច្ចការក្នុងថ្ងៃនេះឲ្យអស់ពីសមត្ថភាពដើម្បីយើងសម្រេចបានលទ្ធផលខ្ពស់បំផុតនោះគឺមានន័យថាយើងបានត្រៀមខ្លួនយ៉ាងពេញលេញសម្រាប់អនាគតរួចទៅហើយសូម្បីតែពេលបន់ស្រន់
ព្រះជាម្ចាស់សុំនំប៉័ងក៏ព្រះជាម្ចាស់ឲ្យសុំនំប៉័ងសម្រាប់តែថ្ងៃនេះប៉ុណ្ណោះនំប៉័ងថ្ងៃនេះគឺជានំប៉័ងមួយប្រភេទដែលបរិភោគសម្រាប់ទ្រទ្រង់ជីវិត